បាទជាបន្តនៅក្នុងកម្មវិធីសូមរីករាយទស្សនាជាមួយនឹងរឿងកំប្លែងខ្លីដែលដឹកនាំដោយលោកសវណ្ណធីហើយលោកតាវិកទ័រតាមរយៈរឿងចែករំលែកអំពើល្អ បាទជំរាបសួរបងប្អូនទាំងអស់គ្នាគាត់ថាសប្បាយចិត្តមែនទែនក្រុមការងារយើងមិញគេថាចេះជួយគ្នាដោយសារឃើញបងប្អូនយើងណែរងគ្រោះដោយសារទឹកជំនន់នៅកន្លែងគ្នាខ្ញុំនេះមានការរៃលុយគ្នាជួយគ្នានេះបងប្អូនអត់មានខ្លៃ ជំរាបសួរបងចា សួរបង អឺមានទៅការការងារសប្បុរសធម៌ខ្លះអូនមិនខាងនោះ ចាយកទៅធ្វើអីគេដែរបង មានទេ អឺមើលអូននោះហ្មងម្នាក់ហ្មងអូនម្នាក់ហ្មងមើល មកបង អូ20000ណា មកយើងចូលតិចតួចទៅបងប្អូនខ្មែរយើង អូននេះឈ្មោះអី ចាឈ្មោះធីតាបង ធីតា 20000រៀល ស្អីធីតាតកូលអី ចាពេជ្រច័ន្ទធីតា ពេជ្រច័ន្ទធីតា ចា ចុះដាក់ពាក់ច័ន្ទធីតាដាក់តកូលបងទៅ បានហើយអា ដាក់តកូលបងមកទៅ តកូលបងឯងតកូលពាក់ ពាក់មីអឺ ពាក់មី អឺដាក់ ពាក់ច័ន្ទធីតា អើ ចា ចឹងពាក់មីពាក់ធីតា ចា អរេអត់មានពាក់មីពាក់ច័ន្ទធីតាណា អូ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 បាទ ទេបងទៅពេលដូរ ច័ន្ទ ចឹងខ្ញុំត្រូវសួរម៉ាក់ខ្ញុំសិនណា ធីតាគាត់ទៅដូរតែមួយថ្ងៃទៅ20000រៀលណាអូនណា ថ្ងៃហ៎ តិចតួចអីចេះនេះអាអូនឈ្មោះអីពៅ ដាវុតបងដាវុត តកូលអី អឺតកោឈៀងបងឈៀង ដាក់ពាក់ដែរទៅ អឺអរេបើ ពាក់ឈៀងវុតពាក់ឈៀងវុតតកូលពាក់ទៅល្អទៅពួកតកូលពាក់ស្លូតស្លូត សូសូ បាទ ចិត្តល្អបងណា បាច់ពាក់ឈៀងវុតឯងពាក់ឈៀងបណ្ដោយ អូចឹងបងណា ពាក់ឈៀង បាទ ហើយគ្នាឈ្មោះវុតហ្នឹង ហឹម គ្នាឈ្មោះវុតហ្នឹងបង បាច់ទេ បាទ ថ្ងៃហ្នឹងដាក់ បើតែជ្រុលទៅពាក់ DJ តែហ្មងទៅបងឯង 20000រៀល បាទ អាអូនស្រីឈ្មោះអីគេអូន វ៉ូកា បាទ វកកា រងៃធ្វើអីគេរងៃ DJ អត់ផងបង អឺ ចាក់ DJ ចាក់ DJ ហ៎ឥឡូវដាក់ពាក់ DJ ទៅ អត់ទេធ្វើកំ pl ែងណាបង អញ្ចឹងហ៎ ចា អូនឯងឥឡូវឈ្មោះអីឈ្មោះអីឈ្មោះអី វ៉ូកា វ៉ូកាហ៎តកោលអីតកោលតកោលអីដាក់តកោលពាក់ដូចគេដូចឯងទៅ ទៅពាក់ដែរបងពាក់ដែរ ពាក់ទៅពាក់ ពាក់អាកាហ្មងតើ ចាប់ចាប់ ហីពាក់អាកាកំភ្លើង អូបាទថ្ងៃនេះតកោពាក់ច្រើនបាទពាក់មីពាក់ បាទអរ DJ គុណច្រើនបងប្អូនណាអូយបាទល្អល្អណាស់ណា សាធុ ជូន សាធុ ពរឲ្យបងប្អូន បាទ នេះ បង ឆាប់មានទៅមានគូណាអី នៅ single ឆាប់ឲ្យមានស្នេហា ចា ណា បាទ ប្តីចង់បានល្អរកប្តីដែលឈ្មោះផ្ដើមដោយអក្សរពជាពិសេសតកូលពាក់ យកទៅមិនខុសទេ ឈ្មោះដល់អក្សរពគឺភាគច្រើនប្តីល្អណាស់ណា ចា បាទ កុំយកភ្នោះផ្ដើមដល់អក្សរក កមិនទៅបង កចង្រោអីហ្នឹងកុំយកក្រ ក្រ ក្រ អូអូ ចុះបើយកប្តីតកូលមានបានទេបង តកូលមាន ចា តកូលមាន ចា ចុះបើយកអឺធីតាយកចង់មក ចុះបើយកតកូលពាក់ឲ្យយើងដាក់មានកដាលពាក់មានទៅពាក់មានធីតាទៅ អូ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  អរគុណច្រើនអូនណា បាទបាទ ជូនពរឲ្យប្អូនទៅណាមកណាសុខសប្បាយចុះទឹកអណ្ដែតលូកព្រីភ្លើងអត់ឆក់ឈរកដោះខ្នល់អត់បុកអូនណា ចាអរគុណបងសាធុសាធុ អូនហ្នឹងអ្នកភ្លេងអត់មានអីម៉ឺនម៉ឺនអីទេអូននោះណ៎អូននោះជិះឡានម្ដងសាក់ពីរអូនបែនតានោះតាអើយ ពងសរុបឈ្មោះនេះអឺមិញមើលពាក់ច័ន្ទធីតា20000ពាក់ឈៀង20000ពាក់ DJ នេះ20000សួនចំបៃរស្មីពីង100000 សានដួងព្រះច័ន្ទខណ្ឌរាវ100000ចែមញ៉ាំឡាមនេះ50000ពីណាគេឲ្យពីក្រោយបាទចែមញ៉ាំឡាមបាទបានចឹងសរុបទៅបានក្រែលដែរបងប្អូនណាបន្តិចបន្តួចយើងជួយចែករំលែកគ្នាអញ្ចឹងណាបាទអរគុណច្រើនអើយណា បាទ តែទៅណា ចូលលុយអី អឺអឺអាចមកលើកដែរ បាទ ចា មកម្នាក់ម៉ានអូន ខ្ញុំចូល20ម៉ឺន អូយល្អណាស់កូនឯងណាតិចតួ និយាយទៅ ចមកជួយ ម៉ែ គ្នា ខ្ញុំគាត់ថាឲ្យយើងរៀនធ្វើប៉ុនតាំងពីក្មេងទៅចឹងណាណាចា អូជ្រុះអូនជ្រុះលុយជ្រុះលុយអូនណាអូលើកស្បួលបាទអូអូននេះអូនម៉ានអូន50000 60000ក្មួយអូ50ដុល្លារ 20 ណា ម៉ឺនចា អរគុណច្រើនហើយអញ្ចឹងចេះបងមិនចង់ទៅម្នាក់ឯងចង់ឲ្យបងប្អូន ទៅជាមួយគ្នា ចា យើងទៅនេះពីការងារថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងយើងចង់ទៅជួលជួបបងប្អូនផ្ទាល់ណា ចា យើងឃើញបងប្អូនមានទុកយើងទៅបីថាយើងគ្មានទូនាទីអីទៅសង្គ្រោះទៅអីប៉ុន្តែយើងចិត្តទឹកទឹកចិត្តដូចស្រឡាញ់ដូចបងដូចប្អូនអញ្ចឹងណា ចា យើងមានតិចតួចមិនថាដល់ថាលុយប៉ុណ្ណឹងទេត្រឹមតែមីពីរគេចប់ក1គីឡូក៏ជាបេះដូងយើងដែរ មែនតា សំខាន់ បង យើងទៅជួបពួកគាត់ពួកគាត់ទៅបីមិនបានអីពីយើងតិចតួចមែនក៏គាត់មានចិត្តសប្បាយថាអូពួកពួកយើងនឹកដល់ពួកគាត់យកចិត្តទុកដាក់លើពួកគាត់ដែរ ចាចេះជួយគ្នា អឺ ទៅវិញ តោះ ទៅមក តោះ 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 តោះតោះអញ្ចឹងទៅហ្មងណា គុយមកគុយការងារយើងឬដកស្រង់អាបញ្ជីឈ្មោះលុយគេចូលមកច្រើនចឹងយើងកុំឈោចុកជើងយើងអង្គុយឲ្យច្បាស់លាស់ បាទនិយាយចេះ អឺ បាញ់ បាយមើលមើល ឥឡូវនេះកន្លែងការងាររបស់យើងហ្នឹងគឺថាបងប្អូនចូលរួមបានជិត1លានហើយណា ចា ហើយនេះក៏ដាក់ឈ្មោះដែលគេឲ្យលុយមកបន្តទៀតដែលគេចូលរួមជួយបងប្អូនយើងដែលគាត់ជួយជាមួយនឹងបញ្ហាគ្រោះទឹកជំនន់យល់ទេ តែបាញ់ខ្ញុំតសើតសើបាញ់មានកំណត់ព្រួចផ្ដើមអញ្ចឹងតែខ្ញុំអត់មានលុយទេណាបង អឺអាហ្នឹងសន្តានចិត្តយើងថាមានក៏មានបើមិនមានក៏អត់ទៅសំខាន់ឲ្យតែមានចិត្ត ខ្ញុំ មានចិត្តណា ខ្ញុំចេះខ្ញុំធុញបាញ់តែបាញ់អីបន្តិចបបួលបបួលបបួលតែខ្ញុំដឹងតែខ្ញុំអត់លុយដែរ អឺ អាចុះបងមានបខំណាអូនអាហ្នឹងសន្តានចិត្តបងប្អូនយើងហើយយើងជួយគ្នាខ្មែរដូចគ្នា ចា អា មាន គ្រោះទឹក ទឹកចិត្ត ជំនន់ហ្នឹងមិនមែនថាស្រុកយើងទេប្រទេសយើងប្រទេសគេក៏តែមានគេជួយគ្នាចឹងទៅវាមានឱកាសជួយជួយបានតាមលទ្ធភាពរបស់យើងទៅព្រោះអត់មានលុយជួយជាលុយជួយជាសម្ភារៈជួយជាកម្លាំង និយាយ ចិត្ត ទៅឲ្យតែមានទឹកចិត្តបន្តិចបន្តិចក៏បាន ចូលរួមថាមើលគេផុសមកយើងជួយ share ទៅថាវាមានបញ្ហាទឹកជំនន់នៅតំបន់ណាចឹងទៅជួយឲ្យបងប្អូនប្រាប់ឲ្យប្រុងប្រយ័ត្ននៅតាមតំបន់ដែលមិនទាន់ទឹកជំនន់ទៅដល់ ហ្នឹង ខ្ញុំ ហើយ និយាយរួមឲ្យតែមានព័ត៌មាននឹងចេញមកគឺខ្ញុំ share រហូតតែមិនដែលបានទៅទេវាអស់ឆ្ ឆ្ល ង ងខ្លួនឯងថៃគាត់មកមក500 1000 2000ជាន់ចូលរួមជា អូយបងឲ្យយើងចូលតិចពេកมึงដឹងចូលធ្វើអីបើថាចូលចាប់ពី10000ឬ ឯងដល់ពេលនិយាយចឹងចប់អត់ហើយតិចពេកមិនដឹងចូលស្អីដល់ពេលច្រើនអត់ចូលអត់បានថាម៉េចចា យើង បងអត់បខំទេ យើងថាអូឃើញពួកគាត់គាត់ពិបាកគាត់ត្រូវការក៏មិនមែន500ពីខ្ញុំទៅខ្ញុំ500ទៅធ្វើឲ្យបានបង ណាំបាអូនឯងចូលមកអូន ខ្ញុំចូល100,000រៀលបង ចូលដល់មាត់ទេដាក់លុយច្បាស់ច្បាស់មកស្រុកគេ អីបងឯង បងស្រុក ខ្ញុំ បងបងអ្នកកាន់បញ្ជីលុយគេវេទនាបងណាលុយក៏ខ្វះអាបញ្ជីនេះមានគ្រប់អស់ សរសើរបែងបែងចេះមានទឹកចិត្តព្រួយ ឥឡូវបងប្អូនក៏ផ្ញើមកក្រោយនេះពូហូន15000រៀល នេះចំណែកខ្ញុំ នេះចាំបាត់តាមក្រោយពូហូន15000រៀលមិនដឹងឬមិនបាត់អីទេនេះ អឺស្អីគេបង នាយនាយនេះក្រុមអូគាត់អ្នកខាងសិល្បៈដែរណាអ្នក ចា អ្នកកំ pl ែងនាយក្របបែក អូ 40000រៀលនាយក្របបែកអរគុណគាត់ផង ចាអរគុណបងពីចងាយ អាផឹករត់នេះគឺហាសនាមគេអាផឹករត់5000 ណែគាត់ផឹករត់គាត់សល់លុយ គាត់សល់លុយ គាត់លុយគាត់ជួយបាន អើ នេះអាចច្រិញអាចច្រិញនំប៉័ង3ដើមហូយនេះអានក៏ជាសម្ភារៈ គ្ ដើម្បី មានលុយ យើងជួយ យ ជួយជា ដែរ សម្ភារៈ អឺ របស់ញ៉ាំ អាងាប់ អាណិប អូអាយស្ទើក៏មានឈ្មោះហ្មងតា អាណិបហ្នឹងមនុស្សអីអី មនុស្សហ្នឹង មនុស្ស អីឈ្មោះអាងាប់ ហេតុតែសัตว์អេ អាងាប់ជួយជាទឹកជួយជាទឹកទឹកចិត្តអូដូចឯង អូយទឹកចិត្ត ដូចឯង អីស្មានតែទឹកសុទ្ធទឹកអី បាញ់ ចិត្ត អាន គេជួយជាទឹកចិត្តគេមានឈ្មោះហើយខ្ញុំបាច់តែអត់ឈ្មោះ អូយបងហ่ะ អញឆ្ងល់ឯងបានជួយលុយគាត់អញជួយទឹកចិត្តអញគាត់ឈ្មោះវាដែរ ចឹង ជួយជា គាត់ ទឹកចិត្ត អូ អឺពូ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 កៅចិនចិត្តចុងអូពូកៅចិនចុងអូឈ្មោះរឿងចិន អីឈ្មោះវែងនោះវែង ពូកៅចិនចុងជួយជាទឹកហើយនឹងនំប៉័ង អូរបស់ញ៉ាំ ឈ្មោះឈ្មោះពូនឹងស្ដាប់ហើយចង់ដាច់ផ្ងា អេ ឥឡូវ ឈ្មោះ តាម គេខ្ញុំ មកអូនឯងជួយ ខ្ញុំជួយ មកទៀត 100,000 អូនឯងជួយផ្សព្វផ្សាយទៅណា សទ្ធា បើយើង របស់ខ្ញុំ មានជា account Facebook យើងយើងដាក់ឲ្យបងប្អូនបានចូលរួមជួយទៅបើគាត់បានឃើញក៏បានចូលរួមក៏បានចូលរួមមិនបានចូលរួមក៏ហីទៅ ចា ប៉ុន្តែយើងអាលស្រូបស្រូតស្រូតដល់ដើម្បីយកផ្ញើតាមអ្នកណាគេដែលគាត់បានទៅអញ្ចឹងណាបាន និយាយចេះ ចូលរួម បើខ្ញុំអត់ ហ៎ បានជួយជាអីហ្នឹងខ្ញុំគេឲ្យខ្ញុំទៅដែរចាំមើល អីអូអូនឯងបើមិនបានថាមិនថាមិនបានជួយជាលុយជាកាក់ជាសម្ភារៈជួយជាកម្លាំងទៅ ជួយជាកម្លាំង បើសិនគេត្រូវការកម្លាំងទៅជួយទប់ស្កាត់ជួយរើរៀបចំរបស់ លើករបស់របស់អីហ្នឹងចេះជួយទៅ ជួយជាកម្លាំងបានទៀត អូយស្មានបាយឲ្យខ្ញុំជួយទៅបាច់ទឹក អឺ តែបាច់ទឹកមិនតាន់ទឹកលិចទៅនុនបាញ់កើតទេ បាទ ឥឡូវឯងបានទៅអត់បើបានទៅបងប្រាប់ ហេខ្ញុំ អូនបាន មនុស្សខ្ញុំតនេតើខ្ញុំតនេអត់បាច់ឲ្យអត់ការងារធ្វើហ្នឹងបានអត់មានលុយ អូនឯងទៅជួយទៅមកអស់ 4 10ម៉ឺនហើយដល់ឯងគាត់ ជួយចេញ ជួយ អូ អូយលោកឯងលោកបងក្រាន់ហើយ អាត្រូវក្រម មក ឯងនេះកំរិច ជប់នេះ ហើយលិចអស់លេងហើយលិចជាងឆ្នាំមុនទៀតអើយលោកអើយអាលិចមកជុំឯណាងុំពូវែកវាពេញផ្ទះទៀតនិយាយពីថាតាំងពីឆ្លើងតាំងពីពូវែកដែតពេញក្នុងផ្ទះណាហ៊ានដេកឥឡូវលិចហើយអត់ដឹងខ្លួនឯសោះពងដេកដេកបើបើដោះកូនសុកសុកសុកស្រាប់ភ្ញាក់ឡើងនៅលើចុងអស័យអូយ បងអូនអើជួយខ្ញុំហង អូយហើយបងឯងមានបានអីមកខ្លះហើយអី អស់លីងហ្នឹង អត់ដឹងណា អូយហើយដៃកំព្រមស្លៀកពាក់ ខ្ញុំមកថាដេកផ្សំណែកខានយូរហើយថ្ងៃហ្នឹងរៀងមានកម្លាំងតិចហ្នឹងផ្សំណែកជាភ្ញាក់ឡើងបាត់ទាំងប្រពន្ធបាត់ទាំងផ្ទះអស់លីងហ្នឹងណា ហើយទៅនៅណា ខ្ញុំទើលើចុងអាស័យតា អូយដូច ហើយឡូវដឹងទៅដល់ណាដល់ណីអស់ហើយកូនខ្ញុំហ៎ អេថ្លែនមកហើយ ជួយខ្ញុំហង មកហើយ អេជួយអី មកហើយ មានអាម៉េចឆ្ងល់ពីងទឹកដល់ហើយ ថៃ អាពេលអត់ទឹកអាពេលអត់ទឹកដាក់ដាក់ដាក់ផ្កាប់អត់អត់ចូលដល់ពេលអាទឹកច្រើនដាក់ផ្ងាយក៏នៅចូលឆ្ងល់អា អត់យល់ អញ ចង់មានន័យថាម៉េច អញពងរោបផ្ទះអញអត់ឃើញណាហង អូ ផ្ទះឃើញ អញបាត់ផ្ទះហ่ะ ហេ អញនៅលើដើមអាស័យតា ឃើញឃើញទឹកអត់ចា ហ៎ បាត់ផ្ទះឃើញទឹកអត់ចា អើយ ហើយបើទឹកវាអូសហើយមិនឃើញទឹកឲ្យឃើញ ឥ ចៃ ឡូ គេ វហ្នឹងទៅនៅណាលិចអស់លេងហើយនេះ បាត់អាវបាត់អីណា ចឹង មាន បានគេ អាវណា ប្រាប់ណាឃើញឯពេលហានិភ័យមកដល់វេទនាចឹងអាពេលគេថាឲ្យគេងកុំគេងអណកក ខ្ញុំវាអត់បានរៀបចំ ឲ្យស្លៀកពាក់ឲ្យចិត្តចិត្តមកពេលបើថាមានបញ្ហាយកប្រឡប់ឲ្យបានខោអាវមកផ្លែជាប់ខ្លួន អានេះ ឃើញមក អានេះខោនេះ ឃើញមក ដែតមកតា ទាំងអណល ជំរាបសួរបង ចាមាន អូ ចា មានសួរអី ហើយឡើងមកដល់ទីទួលហើយបងណោះ ឡើងតំចេញពីអាស័យ អីបងនេះអ្នកខាងខាងបដាល់ហ៎ បដាល់អីគេខ្ញុំដេកលក់អត់ដឹងឲ្យទឹកអូសអាវអស់ណា អូ លិច យ អស់ហើយ ដល់ថ្នាក់ បង ហ្នឹងផង បាទ ជួយបង បង អរគុណ អូ អូមានសួរបង សួរបងបងគ្នា ឡើង នេះខ្ញុំអឺផុសតាម Facebook ហើយមានបងប្អូនក៏ជួយខ្ញុំខ្លះហើយនឹងក្រុមការងារក្នុងកន្លែងក្រុមហ៊ុនខ្ញុំខ្លះ ចា មានតិចបន្តួចជូនបងបងអើយតិចតួចទេ ឡើងចិត្តទេបង មានទេពួកខ្ញុំ ណាបងប្អូនយើងច្រើនណាស់ដែលគាត់ចូលរួមប៉ុន្តែជួនកាលគាត់មិនទាន់មកដល់គាត់មិនទាន់ផ្សាយមកដល់លុយដល់ដៃខ្ញុំទេ អុយអូនអង្គុយអង្គុយអង្គុយ ជួយថតវីដេអូខ្ញុំហង ណាយើងរៃ ថតវីដេអូថតផ តែ ងខ្ញុំ ពូ ផង ដល់ថ្នាក់កៅអៅរត់ចោលអស់ណាពូណាវាហូរទៅតាមទឹកហ៎ វាដេកស្រុលណា តាមពិតខ្ញុំអត់បានតាក់ទង អូជូនម្នាក់40000ណាពូណាបាទ40000 ខាងមេភូមិអីឲ្យគាត់បាន ខ្ញុំដេញបើបើដល់កូនសុកសុកហ្នឹងណា 40000ណាពូណាតិចតួច ញាក់ឡាននៅលើចុងអស័យ ហើយចុះកូនតាណាអីអី កូនលើចុងអស័យហ្នឹងឯង អូអត់យកកូន អរ មក គុណ ណា បងអរគុណ ចង់ហុចទៅចង់ស្ទើដៃឃើញលោកទទួលលុយមិញសិនជៀនពេជ្រហ៎ អូអត់ទេបងវាពាក់នឹងដៃវាដោយបានមួយមានពេជ្រអីទេបងអត់មាន អីហ្នឹង អូវាមានទេបងអើយកន្លែង ទៀត ហ្នឹង នោះបាទ ចិត្តណារបស់យើង អរគុណ នេះ ហើយ របស់ខ្ញុំអីពូនេះមិញនេះរបស់ខ្ញុំហើយប៉ុន្តែខ្ញុំចាំខ្ញុំបានតាក់ទងទៅខាងពូមេភូមិឲ្យគាត់មកទទួលដើម្បីចែកចាយបងប្អូនយើងយើងច្រើនទៀតមិនមែនតែគ្រូសាពូមិញទេ ឲ្យគេ អូ ជួយ ននេះឡាននេះឡានសុំសុំថ តាំង តសុំ ជួយអីខ្ញុំហង មកអូនអូនឯងថតចូល ថត ជុំនេះ ឲ្យឃើញ មកអូន មុខ មកចូលជុំខ្ញុំច្បាស់ នេះមក ច្បាស់ផងបងឲ្យគេឃើញជួយត ថតអីបង ថតថតផុស Facebook ណា យើងចែក បងបងបងតាំងតាំងទៀតហ៎បង បាទ បងជួយគាត់ក៏ជួយទៅចាំខ្ញុំថតផុសយកមុខអីបង ថតជីវិតល្អ អូនបងចង់និយាយពាក្យនឹងយូរហើយហេតុអីក៏ពួកខ្ញុំធ្វើអំពើល្អហេតុអីក៏ផុសមិនបាន អត់ចុះយើងជួយជួយដល់ចិត្តទៅយើងជួយឲ្យយើងមកផ្ទះវិញរៀងខ្លួនមក អាចុះខ្ញុំជួយនេះមានបណ្ដាបខិតបខំខ្ញុំខ្ញុំជួយដល់បេះដូងគាត់ខ្ញុំចង់ចែករំលែកការងារមនុស្សធម៌អំពើល្អដែលខ្ញុំធ្វើនេះថតទុកផុស Facebook ហេតុអីក៏ខ្ញុំចង់និយាយពាក្យនឹងយូរហើយ ឯងទៅណាអាភ្លាវ វាសំខាន់ខ្ញុំអត់បានជួយចាញ់100ទេនេះ ខ្ញុំចង់និយាយចេះខ្ញុំចង់និយាយពាក្យនឹងយូរថាហេតុអីពេលដែលយើងធ្វើអំពើល្អធ្វើគេមនុស្សធម៌ទៅលើអ្នកណាម្នាក់ទៅលើអីមួយយើងថត Facebook ហេតុអីក៏មានអ្នករិះគន់ហ្នឹងធ្វើយកមុខបើធ្វើដល់ចិត្តបេះដូងចាំបាច់ថតផុសទៅអីចឹងខ្ញុំសួរវិញហេតុអីក៏ធ្វើល្អផុសមិនបាន អ្នកអត់ថតអត់ធ្វើយកមុខអ្នកហ្នឹងគេធ្វើយកគូត ហ៎ហើយគេផុសផឹកផុសស៊ីផុសរំផុសរែកផុសអីសបាយបានហើយចុះ ថតទៅ ហើយពួកខ្ញុំធ្វើអំពើសប្បុរសធម៌ថតទុកឲ្យកូនមើលថតចែករំលែកអំពើល្អឲ្យបងប្អូនបានឃើញថាអូអ្នកខ្មែរចេះស្រឡាញ់គ្នាចេះជួយនេះចឹងហេតុអីឲ្យតែពេលថតធ្វើអំពើល្អថាឯងធ្វើ ផុ យកមុខ សចឹងក៏បានដែរបងឲ្យបងប្អូនដតីទៀតឃើញពួកខ្ញុំទីតលអត់ចឹងគាត់ជួយត ខ្ញុំហង បើថ្ងៃក្រោយបើដឹងថាគេមកចែកមក អូ អីទៅ ទេបង ជៀនដល់ខ្សែក ហើយ ក៏ យើងថតចឹងទៅមានបងប្អូនណាក៏ចង់ចូលរួមគាត់អាចចូលរួមតាមបានដូចគ្នា អញ្ចឹងសូមកុំឲ្យមានពាក្យ គាត់នេះ លឺទៀត តែតែគាត់មួយទេអានេះ ណាកុំឲ្យលឺពាក្យថាទៀតថាពេលដែលឃើញគ្នាធ្វើល្អធ្វើការងារមនុស្សធម៌គ្នាថតគ្នាផុសអីថាគ្នាធ្វើយកមុខតាគ្នាអីអញ្ចឹងវាបាក់ទឹកចិត្តគ្នាអ្នកជួយ ឲ្យ ណា តាមពើល្អយកមុខក៏យកចុះឲ្យតាម ឲ្យតែអ្នកដតីគេបានផលដោយសារយើងទៅ បើយើងអត់បានថតឃើញមុខហ្នឹងមិនបានយកមុខ បាទ យើង ទុកអត់នេះ បាទអរគុណច្រើនបាទអរគុណ។